សួស្តីដល់បងប្អូនគ្នាសូមស្វាគមន៍មកកាន់ Channel របស់ខ្ញុំម្ដងទៀតហើយនៅថ្ងៃនេះគឺខ្ញុំមកបង្រៀនដល់បងប្អូនគ្នាពីរបៀប download backpack គឺកាតាបម៉ូតកាតាបថាដាក់បានច្រើនដោយ Sena Gaming ដោយបង Sena Gaming ហ្នឹងហើយបាទអញ្ចឹងអើយអ្នកទាំងអស់គ្នាកុំខាវីដេអូនេះសោះហើយក៏កុំអើយយកតា link ណាប្រយ័ត្នធ្វើអត់ចេះខ្ញុំមិនដឹងអីអញ្ចឹងមើលឲ្យចប់ចាំបើធ្វើអត់ចេះខ្ញុំមក comment អូខេចង់ជាដំបងអ្នកគ្នាគ្រាន់តែ click link ក្នុង description មកនេះគឺ link នេះហើយអ្នកគ្នា click មកវានឹងចេញផ្ទាំងបែបនេះឲ្យអ្នកទាំងអស់គ្នានេះនេះវាចេញផ្ទាំង add file ហើយអ្នកទាំងអស់គ្នា allow មកហើយអ្នកគ្នាខ្វាយមានមកអញ្ចឹងចាំវាសិនចាំវាអស់ចេញវាចេញ skip add នេះអ្នកគ្នា skip វាមកនេះវានឹងចេញឲ្យអ្នកគ្នា allow ឡើងនេះអ្នកគ្នា allow ឡើងហ្នឹងមកវានឹង unlock link ឲ្យអ្នកគ្នាហើយចេញវាចេញមកបែបហ្នឹងអ្នកគ្នាចុចឲ្យ click this link នេះមកពេលនាំអ្នកគ្នាមកដល់ media file ឃើញពាក្យថា hey gaming useful backpack 1.12.2 ហ្នឹងអញ្ចឹងអ្នកគ្នាគ្រាន់តែចុច download មកបាយមកវាចេញនៅក្រុមនេះហើយអ្នកទាំងអស់គ្នាអញ្ចឹងខ្ញុំអត់ download ទេព្រោះខ្ញុំអ្នកធ្វើខ្ញុំអត់ download ទេអញ្ចឹងអ្នកទាំងអស់គ្នាគ្រាន់តែចូលមកឲ្យ folder download អ្នកគ្នា click ចូលមកបើ extract ទេ click ទៀតឃើញពីរហ្នឹងដាក់មក copy ពីរហ្នឹងមកអ្នកទាំងអស់គ្នា copy មក back to វិញអញ្ចឹងអ្នកទាំងអស់គ្នា window so all មកបាយអើយអើយភាគរយ app data ភាគរយចេះមកហើយអ្នកគ្នា enter មកចូលគ្នាយក folder Minecraft អ្នកគ្នាយកពាក្យថា mod ហើយអ្នកគ្នាផាសអានឹងចូលទៅក្នុងហ្នឹងមកអ្នកចុចយក replace នេះមកតែខ្ញុំអត់ចុចទេអូខេអញ្ចឹងបានប៉ុណ្ណឹងជាការស្រាយអ្នកគ្នាឲ្យចូលលេងបានវាអត់ error ទេអូខេអញ្ចឹងអរគុណអ្នកគ្នាសម្រាប់ការទស្សនាជួបគ្នាវីដេអូក្រោយបាយ